សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាតទៅទៅនឹង Adobe Photoshop CC ហើយនេះគឺជាមេរៀនទី1របស់ខ្ញុំដែលខ្ញុំនឹងនិយាយតទៅទៅនឹង introduction ខ្ញុំនឹងណែនាំខ្លះខ្លះហើយនឹងហើយអ្នកទាំងអស់គ្នាត្រូវរៀនបន្ថែមទៀតហើយយ៉ាខ្ញុំធ្វើ introduction នេះគឺដើម្បីឲ្យងាយស្រួលខ្លះខ្លះនៅពេលដែលយើងទើបនឹងចាប់ផ្ដើមយើងស្គាល់កន្លែងខ្លះដែលយើងអត់ធ្លាប់ស្គាល់ដើម្បីយើងឈានទៅដល់ការប្រើប្រាស់វាហើយនឹងបន្តទៅមេរៀនផ្សេងៗទៀតអូខេតោះចាប់ដើមគ្នាអានេះគឺជា Adobe Photoshop CC ហើយខណៈជា tool ដែលយើងនឹងយកមកធ្វើការងារជាមួយនឹង object ផ្សេងៗឬក៏ការងារផ្សេងៗនោះហើយខណៈគឺជា tool ប៉ុណ្ណាហើយជំនាញបណ្ណ័យបណ្ណ័យផ្សេងៗហើយដំបង live អានេះអ្នកនរគ្នាអាចរៀនខ្លួនឯងក៏បានខ្លះខ្លះដែរហើយក៏អាចមើលវីដេអូរបស់ខ្ញុំតទៅទៀតហ្នឹងក៏ខ្ញុំឃើញខ្ញុំប្រាប់ប្រាស់ជាមួយវាផ្សេងផ្សេងចឹងណាហើយពេលដែលយើងបើកកម្មវិធីអីមកអ្នកនរគ្នាកំទាន់អាចមានអារម្មណ៍ថាអត់ដឹងចាប់ដើមពីណាប៉ុណ្ណាតោះឥឡូវយើងចាប់ដាក់អនុវត្តខ្លីៗជាមួយនឹងខ្ញុំតិចតួចចឹងទៅពេលដែលយើងចាប់ដើមមកយើងចូល new អូខេយើងចូល newពេលដែលយើងចូល new មកវាមានជម្រើសឲ្យយើងច្រើនមានតទៅនឹងអ្វីដែលយើងធ្លាប់រើយើងធ្លាប់ sell photo តទៅនឹងការ photo ជាសារជាកម្រិតក្រមកម្រិតយ៉ាផ្សេងផ្សេងជាគំរូដែលឲ្យយើងជា photo វាជាគំរូជាតទៅនឹង print តទៅនឹងការបោះពុម្ពនឹងតទៅនឹងការ drawing ជាក៏ art អីនឹងillustration ហ្នឹងតកតងទៅនឹងក្បាច់រចនាអីចឹងទៅនេះវាមាន pixel វាមាន poster វាមានទំហំផ្សេងផ្សេងជាគំរូខ្នាតដែលឲ្យយើងរើណាហើយមកខ្ញុំចាច់ប៉ះទៅវាចាញ់ចឹងអូខេវាមានតកតងជាមួយនឹង web ទៀតវាតកតងជាជាមួយ mobile វាតកតងជាមួយនឹងការផលិតវីដេអូអញ្ចឹងអ្នកទាំងអស់គ្នាត្រូវច្បាស់នឹងដែរអ្នកទាំងអស់គ្នាត្រូវច្បាស់បើសិនជាអ្នកទាំងអស់គ្នាអត់ច្បាស់កន្លែងហ្នឹងទេវានាំឲ្យអ្នកទាំងអស់គ្នាមានបញ្ហានៅពេលអ្នកទាំងអស់គ្នាយកវាទៅធ្វើការងារជាប្រចាំថ្ងៃជាផ្ទាល់ខ្លួនឬក៏ឲ្យគេអាហ្នឹងជារឿងដែលសំខាន់អញ្ចឹងឧទាហរណ៍មួយឲ្យខ្ញុំតាក់ទងទៅនឹង file video អីចឹងវាមានប្រភេទអី .4K អីចឹងចឹងទៅអញ្ចឹងអ្នកទាំងអស់គ្នាក៏ត្រូវស្គាល់ពីវាដែរគ្នាទៅច្បាស់លាស់ចឹងណាហើយតាក់ទងទៅនឹង mobile web នេះវាមាន iPad ទំហំអីចឹងចឹងដូចអ្នកទាំងអស់គ្នាបានឃើញវាមានគំរូមួយអាចដាក់ឲ្យអ្នកបានស្គាល់ហើយអ្នកវាមួយទៀតអ្នកអរគ្នាអាចរកតាមអ្នកអាចអ្នកទាំងអស់គ្នាអាចបំពេញខ្នាតដែលខ្លួនអ្នកក៏បានយ៉ាសង់ទីម៉ែត្រឬក៏អីអីចឹងទៅហើយវាចែកចេញជាមានឈរឬក៏ដេកចឹងទៅអូខេអ្នកទាំងអស់គ្នាអាចរើសបានអ្នកទាំងអស់គ្នាអាចចង់បានឈរចង់បានដេកអីចឹងទៅ resolution ខ្ញុំ recommend ឲ្យយក300ទៅច្បាស់ល្អហើយ color RGB នេះគឺអ្នកទាំងអស់គ្នាអាចស្រែតាមឲ្យអ្នកខ្លួនតម្រូវការរបស់អ្នកខ្លួនបាន RGB color CMYK ចឹងហើយអ្នកទាំងអស់គ្នាក៏ត្រូវសិក្សាពីវាដែរអីទៅ RGB អីទៅ CMYK អីទៅជាអីផ្សេងផ្សេងដូចជា by bit ដូចជា background black ឬក៏សអីចឹងទៅអ្នកគ្នាអាច select ខ្លួនឯងបានហើយអ្នករកចុចលេងទៅហើយអ្នកនេះអត់ជាបញ្ហាអីទេតែចឹងទៅយក default វាក៏បានដែរអត់អីទេយកតែវាឲ្យមិនយកចឹងក៏បានដែរយើងកុំស្មុគស្មាញវាច្រើន
នឹងហើយបន្តមកទៀតខ្ញុំយកតកតងទំហំមួយគឺ1080អាហ្នឹងខ្ញុំយកការងារមួយដែលមានទំហំខ្នាតរបស់វាដែលវាគិតជាភីសាវាគិតជាភីសានេះខ្នាតរបស់វាទំហំវាគឺ1080ហើយខ្នាតរបស់វាគឺ1920 x 1080ភីសាខ្នាតរបស់វាហើយខ្ញុំក៏ create មកនេះគឺជាពេលដែលខ្ញុំ create មកគឺវាប៉ុណ្ណាវាមិនឲ្យខ្នាតមកអញ្ចឹងអញ្ចឹងណាហើយនៅពេលដែលឲ្យខ្នាតមកអញ្ចឹងអញ្ចឹងខ្នាតហ្នឹងគឺវាអាស្រ័យទៅលើការងារអ្នកទាំងអស់គ្នាដែរនៅពេលដែលអ្នកគ្នាចង់បានខ្នាតប៉ុណ្ណឹងទៅបំពេញការងាររបស់អ្នកទាំងអស់គ្នាដែលគ្នាត្រូវការឬក៏អតិថិជនឬក៏ស្អីផ្សេងផ្សេងហ្នឹងតែបប្រាប់ឬបង្ហាញថាចង់បានអញ្ចឹងគេប៉ុណ្ណឹងហើយនៅពេលដែលយើងធ្វើការងារគឺយើងធ្វើការងារជាមួយនឹងធូបណាហើយតើតើនឹងធូបណាខ្លះទៀតហើយធូបណានេះក៏វាមានបែងចែកច្រើនណាស់ខ្ញុំតែខ្ញុំដាក់រិទ្ធាអញ្ចឹងតែវាមានហ្វូតូនៅនេះហ្វូតូក្រាហ្វីការ painting អី 3D motion យ៉ាវាអាស្រ័យលើតម្រូវការអ្នកទាំងអស់គ្នាហើយមេខ្ញុំនឹងបង្ហាញបន្ថែមទៀតប៉ុន្តែនេះខ្ញុំនិយាយខ្លីៗទេដើម្បីកុំឲ្យអ្នកទាំងអស់គ្នាស្ដាប់ទៅវែងឆ្ងាយបើសិនជាធ្វើការងារតែម្ដងវាអាចនឹងលឿនជាងអាចឆាប់យល់ជាងយ៉ាហើយ file នេះវាមាន new ទៅត្រូវ open ជាមួយនឹងការងារអញ្ចឹងវាមាន sale អញ្ចឹង export អីផ្សេងផ្សេងនិយាយអញ្ចឹងទៅហើយចាំនឹងអនុវត្តផ្ទាល់តែម្ដងដើម្បីអ្នកទាំងអស់គ្នាងាយស្រួលបន្ថែមទៀតវាមាន layer ហើយអ្វីដែលយើងសំខាន់បំផុតនៅក្នុងមេរៀននឹងខ្ញុំចង់ប្រាប់អរអ្នកទាំងអស់គ្នាអាចនឹងរៀនសាកខ្លួនឯងអំពីតកលៃញូនេះអ្នកទាំងអស់គ្នាត្រូវច្បាស់កលៃខ្នាតអានឹងមួយទៀតអ្នកទាំងអស់គ្នាត្រូវសិក្សាអំពី color ដែរ color នេះជា color color នេះគឺយើងចាញ់មកពីអ្នក window នេះទូប៉ុណ្ណាណាអាចរើសតាមចិត្តអ្នកទាំងអស់គ្នាត្រូវការអីចឹងទៅបបាត់អីអ្នកទាំងអស់គ្នាចឹងបបាត់ tool នេះគឺ window ណាស់តែចឹងណាហើយតើតង color អ្នកទាំងអស់គ្នាត្រូវរៀនស្គាល់ color អីក្រហមសខ្មៅបានច្បាស់ហើយ color ហ្នឹងក៏វាមានខ្នាតរបស់វានៅនេះដែរវាមាន layer របស់វាត្រឹមថាអញ្ចឹងណាអានឹងហើយដល់ពេលដែលយើងធ្វើការងារទៅក្នុងការ design ហ្នឹងដែរយើងច្បាស់ជាងគេគឺតើតង់នឹង layer នេះបើសិនជាអ្នកទាំងអស់គ្នាអត់ច្បាស់ជាមួយនឹង layer ទេអ្នកទាំងអស់គ្នាធ្វើការងារពិតជាមានបញ្ហាចំណុចទាំងអស់គ្នាត្រូវរៀនមើលអាហ្នឹងឬក៏ search ឬក៏រៀនបន្ថែមទៅតនឹង layer ហ្នឹងដែរអូខេហើយប៉ុណ្ណឹងហើយអានេះជាការងារដល់ខ្ញុំដែលខ្ញុំធ្វើការងារអញ្ចឹងខ្ញុំដាក់ retouch ខ្ញុំអាច create ហ្នឹងបានឥឡូវខ្ញុំនឹងបង្ហាញមេរៀនផ្សេងផ្សេងទៀតតនឹងវានឹងពេលក្រោយហើយហ្នឹងហើយមេរៀននេះខ្ញុំនឹងបង្ហាញខ្លះតែប៉ុណ្ណឹងហើយដោយសារតែខ្ញុំគិតថាតែនិយាយច្រើនអាហ្នឹងវាច្រើនពេកអញ្ចឹងខ្ញុំនឹងធ្វើការងារមួយខ្ញុំនិយាយមួយធ្វើការងារមួយខ្ញុំនិយាយមួយអរគុណសម្រាប់ការទស្សនាវីដេអូមួយហ្នឹងហើយកុំភ្លេចទៅអ្នកទាំងអស់គ្នាមើលមេរៀនក្រោយៗរបស់ខ្ញុំទៀតតទៅដល់ Photoshop ហ្នឹងហើយកុំភ្លេចជួយ Like Subscribe Channel របស់ខ្ញុំផងណាអរគុណច្រើន Bye bye